ៈពេល7ខែក្នុងឆ្នាំ2018បាទត្រូវបានរងគ្រោះខ្យល់អន្តរប៉ះពាល់ខូចខាត25ខ្នងបាទផ្ទះបាទលងទឹកស្លាប់5នាក់ផ្ទះបាញ់ស្លាប់5នាក់ទឹកលិចស្រូវស្រាលអស់4264ហិកតានិងរងគ្រោះរាំងស្ងួតប៉ះពាល់5469ហិកតាបាទឆ្នាំនេះធ្ងន់ធ្ងរមែនតើចា៎ការរងគ្រោះដោយខ្យល់អន្តៈនេះប៉ះពាល់ការខូចខាតផ្ទះ25ខ្នងបាទលងទឹកស្លាប់5នាក់រន្ទះបាញ់ស្លាប់5នាក់ទឹកលិចស្រូវស្រាលអស់4264ហិកតានិងគ្រោះរាំងស្ងួតប៉ះពាល់5469ហិកតាយោងតាមរបាយការណ៍ការងារគ្រោះមហន្តរាយ7ខែឆ្នាំ2018ត្រូវបានប្រជុំឡើងនៅថ្ងៃទី21ខែសីហាឆ្នាំ2018នៅសាលប្រជុំសាលាខេត្តបន្ទាយមានជ័យលោកសួនបវរអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាខេត្តបន្ទាយមានជ័យមាន9ស្រុកក្រុងរយៈពេល7ខែឆ្នាំ2018នេះមានគ្រោះមហន្តរាយបាទរួមមានខ្យល់កន្ត្រាក់បានធ្វើឲ្យខូចខាតលំនៅឋានប្រជាពលរដ្ឋ25ខ្នងភ្លើងឆេះផ្ទះ14ខ្នងមនុស្សបាទរបួសម្នាក់លងទឹកស្លាប់5នាក់រន្ទះបាញ់ស្លាប់5នាក់របួស2នាក់ទៀតបាទលោកបានបញ្ជាក់ថាប្រជាកសិករបានកកកានផលស្រូវបានចំនួន254.319 ហិកតានៃផែនការ2050ហិកតានឹងស្រូវស្រាលបាទ73.521ហិកតាប្រភេទស្រូវ EA 67.088ហិកតាត្រូវស្រូវដើមរដូវបាទ89ហិកតាស្រូវកណ្ដាល4792ហិកតាស្រូវធ្ងន់បាទ588ហិកតាលោកសុនបវរបានបញ្ជាក់ថាពាក់កណ្ដាលខែកក្កដាឆ្នាំ2018ការរាំងស្ងួតប៉ះពាល់3ស្រុករួមមានស្មុកសើស្រុកថ្មពួកនិងស្រុកស្វាយជែកស្រុកអូជ្រៅដែលរាំងស្ងួតប៉ះពាល់ស្រូវដើមរដូវចំនួន5469ហិកតាស្រូវស្រាល89ហិកតាស្រូវកណ្ដាល4792ហិកតាស្រូវធ្ងន់588ហិកតានៅខែសីហាឆ្នាំ2018ហើយរងគ្រោះដោយសារទឹកចំនួន2ស្រុកក្រុងមកស្រុកមង្គលបុរីប៉ះពាល់ស្រូវស្រាលចំនួន4264ហិកតាខូចខាតស្រូវ2435ហិកតាស្មើនឹង1338ហិកតាក្រុងសិរីសុផុតប៉ះពាល់65ហិកតាខូចខាត20ហិកតាស្មើនឹង10ហិកតាឯកឧត្តមខ្ញុំវណ្ដាទេសរដ្ឋមន្ត្រីក្រសួងអនុប្រធានប្រចាំការនិងជាប្រធានគណៈកម្មការប្រតិបត្តិគណៈកម្មការជាតិគ្រប់គ្រងរមន្ត្រីបានមានប្រសាសន៍ថាដោយមានការណែនាំពីសម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីយកចិត្តទុកដាក់ចំពោះបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះមហន្តរាយដោយខ្យល់កន្ត្រាក់អគ្គិភ័យរងគ្រោះទាំងស្ងួតរាំងស្ងួតនិងរងគ្រោះដោយទឹកជំនន់នៅឆ្នាំ2018នេះកំពុងជន់លិចបាទត្រូវបានជន់លិចតាមបណ្ដាខេត្តមួយចំនួនក្នុងខេត្តមានជ័យឯកឧត្តមបានកោតសរសើរចំពោះអភិបាលខេត្តមានជ័យដែលបានដឹកនាំមន្ត្រីឆ្ការនិងកងកម្លាំងទាំង3ស្ថាប័នឲ្យជួយអន្តរាគមន៍ជ្រោកស្រូវស្រាលលិចទឹកដើម្បីប្រមូលផលជូនប្រជាកសិករដែលកំពុងរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងតាមរបាយការណ៍រយៈពេល7ខែដើមឆ្នាំនេះខេត្តមានជ័យស្រុកក្រុងមួយចំនួនរងគ្រោះរាំងស្ងួតនិងស្រុកក្រុងមួយចំនួនទៀតរងគ្រោះដោយលិចទឹកការរងទឹកចំនួននេះមិនមែនកើតឡើងតែខេត្តមន្តីមានជ័យនោះទេគឺកើតឡើងតាមបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងបានយកចិត្តទុកដាក់បាទយ៉ាងខ្លាំងផងដែរបាទ